ពីរឿងនេះយើងនឹងនិយាយជាមួយលោកស្រីសុខសំអាតដែលជាអ្នកជំនាញផ្នែកសុខភាពផ្លូវចិត្តនៅសាលាវិជ្ជាជីវៈវិយប្រពន្ធស្លាប់ទាំងកូនក្នុងផ្ទៃខណៈប្តីជាប់ឃុំក្មេងបន្ទាប់ពីកម្លាំងសមត្ថកិច្ចអត្តការដ្ឋាននគរបាលស្រុកព្រៃនប់ដោយមានការថាការជាមួយកម្លាំងនគរបាលប្រមត្តនស្នងការនគរបាលខេត្តព្រះសីហនុឆាការជាមួយនគរបាលខេត្តកំពង់ស្ពឺគឺសមត្ថកិច្ចចម្រុះបានចាប់ឃាត់ខ្លួនបរិសញ្ញាមចន្ទាកាលពីម៉ោង 5:00 ល្ងាចនៅថ្ងៃទី 12 ខែឧសភាឆ្នាំ 2022វិលៀមម៉ោង 5:00 ល្ងាចនៅថ្ងៃទី 16 ខែឧសភាឆ្នាំ 2022ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cools